ជម្រាបសួរប្រិយមិត្តស្វាគមន៍មកកាន់ Channel Mr. KH នេះគឺជាវីដេអូអស្ចារ្យដែលគេកំពុងតែរៀបចំជីឡានទៅស្រុកចង់នឹងថាប្លែកប្លែកនៅពេលដែលជីឡានទៅស្រុកបណ្ណាទស្សនាទាំងអស់គ្នាកុំអោយខកខានឥឡូវបើមើលឡានតាកូបាមកគ្រឿងនេះកំពុងតែបើកទៅស្រុកហើយគូតវាចកទៅស្វាយរៀងប៉ុន្តែក្បាលវាចកទៅព្រៃវែងចឹងវាមានតែខុសគ្នាហើយគូតមកចំហៀងក្បាលមកចំហៀងយេដល់កបងឯដឹកម្ចាស់នឹងមុខអាម៉េចឯបើកទៅឥឡូវមកមើលឡានរបស់លោកពូម្នាក់នេះអត់មានផ្លូវបើកទេមកទៅបានជិះបើកមកតាមផ្លូវនេះសិតតែព្រលពេញនឹងទាំងអស់ប៉ុន្តែគ្មានបញ្ហានោះទេដោយសារតែគាត់អាចបើកទៅមុខបានមើលនេះអ្នកក្មេងខែតកៅកំពុងតែបើកឡានទៅលេខស្រុកបើកសិតតាមម៉ាក់នឹងថ្មងសំបីតាឡាននេះក៏អស់ចាចិត្តចូលឆ្នាំមេមិនតន់ឲ្យឈប់ស្រាប់តែដល់ថ្ងៃឈប់មានណាបញ្ញាប់ទៅស្រុកពេកព្រោះតែមិត្តភក្តិទេហៅតែអាចតែបោបតតអាចឈប់រាប់អាដៃឲ្យនេះគេតែឲ្យទៅភ្លុចអាតាក់ស៊ីតាក់ស៊ីតាក់ស៊ីប្រយ័ត្នតិចប្រយ័ត្នតិចបើព្រៃវែងភ្នំពេញព្រៃវែងភ្នំពេញលោកពូម្នាក់នេះពិតជាអស្ចារ្យពិតមែនផ្លូវស្ទះខ្លាំងពេកគាត់ខ្ជិលបើកនៅលើផ្លូវដូច្នេះគាត់ក៏បើកនៅលើវាខ្សាច់តែម្ដងដើម្បីប្រញាប់អាចទៅស្រុកជួបជុំបងប្អូនទាំងអស់គ្នាឲ្យឡានិបើកលុយអស់ទាស់តែម្ដងមើលរំសួរវាដាក់ទៅគ្មានអីទល់ទេទុនល្អណាស់បើកលឿនជាអរិយបើកលើខ្នងលេទៀតសាហាវអស់ទាស់ពូនេះគាត់ប្រញាប់ទៅស្រុកពូនេះឡានក៏មិនជិះនោះទេបែរជាជាអត្រាហើយសដោងឡានទៅស្រុកប៉ុន្តែគ្មានណាបែរជាឡានក្លាប់ផ្ងាជើងអស់ទៅរហូតនេះបានហៅថាកំពូអ្នកបើកឡានតែម្ដងអត់ចុះស្រួលបួរទេមកចុះតាមនេះវិញមិនដឹងថៃឡើយប្រហែលជាយកផ្លូវកាត់ក៏មិនដឹងអូ my god ដៅ my good my good នេះណែអ្នកណាថាប្រឹងប្រឹងបឺតបឺតពឺតនេះពឺតពឺតកាយរាប់តយគេរាប់អញ្ចឹងហើយឡានពូនេះចេះក្បាច់ពឺតបបពីណាលោកអើយឥឡូវយើងមកមើលពូបើកឡាននៅមុខពណ៌លឿងនោះអត្រាក់ក៏មិនដឹងអីក៏មិនដឹងនោះទេគៀប្រាស់គេខ្ទេចខ្ទីអស់ត្មងប្រញាប់ទៅស្រុកពេកដល់ត្រាក់គៀប្រដាស់គេអត់មានមើលអីសោះពូអើយពូពាក់ឥឡូវយើងមកមើលឡានតាក់ស៊ីបាក់គ្រឿងនោះបត់ឆ្វេងឆ្វេងឆ្វេងទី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 ចុះឡាននៅលើនោះអត់មានចងទេមកទៅបានជាទៅមុខស្រាប់តែធ្លាក់ឡានមកក្រោយក្ដុកតែម្ដងហើយអ្នកបើកនៅមុខនៅតែអត់ដឹងទៀតហេតុតាប្រញាប់ទៅស្រុកខ្លាំងពេកមើលនេះណែបើកចូលទៅក្នុងប្រឡោះមកប្រឡោះបោះគាត់អត់មានប៉ះគេទេសុំទៅសារតែម្ដងអ្នកបើកនឹងពូពីអ្នកនេះភ័យចង់រៀកដោដាក់ខោជេលោកជេចាស់ហើយនៅបោះលៀងឡាទៀតអីអាចោអាចឆ្លោអាចបើកទឹកមួយសិនណាចោអានេះបើកកន្លែងណាវិញចុចអត់ចេះទេអេសបាយនេះឲ្យយឹមចាប់លៀងឡាទៅវិញសន្តានឯងជីកតកកសោះជីចូលវិញបើកអត់ចេះចុចទៅរឹងចេះចុចពើចុចនេះម្ដងមើលអូកន្លែងនេះសោះលបលយកចុំអូចាស់ស្ទៀវ my god ជីសិតតាសដេះទៀតអូ my god លោកជេសក់សអីតែជីឡាទំនើបជាងឯងទៀតដល់កតបងហើយឥឡូវយើងមកមើលកញ្ញាម៉ាប់កាប់ពីតូផ្លូរីដានេះវិញម្ដងកំពុងតែឡើងទៅថតនៅលើឡានប្រាប់ពូថាបងបងស្អាតអូនសុំថតបាទតិចអត់អីទេអូនថតបាទស្រឡាញ់មានដាល់ឡើងទៅលើឡានអាប៉ុណ្ណាដៃនឹងមានដៃប្រពន្ធដៃមកគូតសាយអស់ទាស់គូតកូន20ក៏មិនបាយហាអូខេឥឡូវយើងមកមើលឡានពូម្នាក់នេះវិញម្ដងគាត់ថាទៅស្រុកម្ដងដាក់ឲ្យប្លែកជាងគេបើអាំងសាច់បដាអីបដាមើលទៅដល់ស្រុកដល់ខ្លែមល្មមហើយត្រៀបតតឹកតាបើហើយទៅដល់ដឹកតាមានសាច់ខ្លែមឥឡូវពូម្នាក់នេះគាត់កំពុងតែទៅស្រុកទៀតហើយវិចទាំងឆ្កែវិចទាំងឆ្វាទៅជាមួយបើអាឆ្វានៅពីមុខនោះពាក់ពួកលុយអស់ទាស់តែម្ដងអេបបខាដាជួយកបិតប្រាប់ទីមើលជីស្តាយបែបនេះនេះចេញពីពេញទៅនឹងផ្លូវទៅដាទៅដីទៅលេងស្រុកអើយទៅអើយការបាត់បោវិញចេះឥឡូវយើងមកមើលពូនេះបើកឡានទៅញ៉ែសัตว์អូតមានណាអូតនឹងវាក្តៅក្រហាយវាស្រាប់តែវាមកខំឡានគាត់បីកញ្ចក់ខ្ទីខ្ទីអាកញ្ចក់មើលក្រោយនេះខំដាច់ប៉ុតតែម្ដងគេហើយចុកស៊ីឡានអីពុតជាប្លែកអស់ទាស់តែម្ដងអត់មានឡានជិះទៅលេងស្រុកនោះទេប៉ុន្តែគាត់បានកែឆ្នៃសេះរបស់គាត់ឲ្យគេមើលមកហូកគ្រប់គ្នាពូនេះដាក់ស្លាបឲ្យសេះប៉ុន្តែការបាត់ហោះនឹងពូហើយនៅឃើញរត់ចឹករហូតអត់មានឃើញហោះហ្មងទៅ
បើកនៅតាមផ្លូវចិត្តដល់ស្រុកហើយអាចជួបគ្នាផឹកក្តុបឆែបអីខ្លាទេអាទៅទេទៅអត់កើទេអើយពួកឯងទៅដល់ទៅស្រុកបកអេស្រុកអើយអាទៅឯដឹងឥឡូវមកទៀតហើយមើលមើលម៉ូតូអស់នេះច្រើនអស់តោះនាំគ្នាជិះប្រងព្រាតពេញនឹងសាបទៅដល់កន្លែងឈប់មានណាមីនីបុកមួយបុកមួយទៀតដួខ្ទេចខ្ទីទៅដើរគ្នាពេញដឹងតបដល់3ទៅលេងស្រុកឲ្យប្លែកពីគេយើងបើកឡានបែបនេះទៅបានគេហៅថាប្លែកដឹកតាល្បីបាស្រុកបាភូមិហ្មងបងប្អូនបើកឡានទៅលេងស្រុកមើលមើលផងនេះពេលឡានមុខពីអញអាចដឹកឡានទៅធ្វើដើម្បីអីឥឡូវយើងមកមើលឡានកូនកាត់ដំបងនេះវិញម្ដងកំពុងតែបើកបណ្ដាគ្នានេះគាត់សំដៃឲ្យហើយសំណុកបើកទៅលេងស្រុកឲ្យផ្អើភូមិហុយដីចុកពេញភូមិម្ដងពូនោះជិះម៉ូតូទៅហើយស្រាប់តែគោវាដើរឆ្លងកាត់ពូនោះស្រាប់តែជិះខ្វាច់ទៅអាកូនគោទៅរត់តាមម៉ែគោថាអេអើយឈប់អាម៉ូម៉ូឈប់ឈប់ទេច្រឡំម៉ែដល់អាប្រកាច់យកអញនេះអើយអើយអេឈប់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 អត់អត់ឈប់វិញអើយឈប់អើយដល់កវិញអានេះអេដូចគ្នាម្ដោះដល់ហើយយកមកជប់ឡានដឹកម្ដោះទេតែមើលឲ្យលុយវិញទៅមិនទេលុយទៅម្ដោះមួយអាយតើអីអាបើកបើកទៅទៅបើកទៅបើកចាប់ខ្ញុំយកម្ដោះមើលអត់អើអត់នេះល្អបាត់ហើយនេះដែរនេះមួយអឥឡូវយើងមកមើលពូនេះគាត់បើកឡាននៅតាមផ្លូវទៅស្រុកស្រាប់តែបើកជួបសត្វតាឡាតដូចគ្នាមកខ្សែពេញនឹងទាំងអស់តែបងអាខ្មៅដល់អាខ្មៅអាសអដល់អាសអេហើយឡានអត់មានម៉ូតផ្សេងទេមានតែសត្វតាម៉ូតដឹងតែបងហីមើលឲ្យដូចគ្នាអញ្ចឹងងប់ហីហើយច្រឡំគ្នាពេញទាំងអស់អាណាណីទៅស្រុកដាស្រុកអីខ្លះទេពូនេះដឹកប៉ាំងអាស័យនៅលើឡានបើកទៅស្រាប់តែលបូតខ្សែដាច់ហោះពេញមេឃតែម្ដងឯងដល់កឡានធំនេះពិតជាមិនធម្មតាមែនមើលចោះបើកអត់មានធ្វើមុខវាក៏ឈប់ដល់ជាប់ព្រះជាប់អូកុំអីនឹងបុកឡានទូយដល់ខ្ទេចខ្ទីបរោយពូនេះកន្លែងតែមើលទូរស័ព្ទពេកទឹកបាត់អត់មានមើលផ្លូវពូម្នាក់នេះគាត់ទើមតែទិញ Ford Mustang មួយក៏ប៉ុណ្ណាណីថ្មីចេះយកមករោជន់ហ្គែប្រអួតស្អីស្អាតហើយគាត់និយាយថាអាចមើលអាចជន់ហ្គែចឹងអាចទៅស្រុកអាចជន់ឲ្យហុយដីជុកចឹងវាថាជាប់ពីអ្នកខូចឡានពេញដឹកបដ ாய் ហុយជុកបែនបែនហុយដីនេះហុយឡានហេតុតែបញ្ញាប់ទៅស្រុកខ្លាំងពេកគេឈប់អស់ហើយនៅតែគាត់ម្នាក់ឯងនៅពេលដែលគាត់ទៅធ្វើការគឺគ្មានអារម្មណ៍នៅក្នុងខ្លួននោះទេមើលចោះដាក់ប្រាប់រុញតកកចេញបុកមួយធុងសម្រាប់ខ្ទេចពេលដែលទៅស្រុកកុំជីះលឿនពេកមើលនេះណែមិនមែនឡានចេះហោះទេឡានវាជុងជាមួយនឹងដែកនងហើយវាហោះឡើងទៅលើឈរឆ្កឹងចឹងបដ ாய் សូមសរសើរឥឡូវមើលសេះ3ក្បាលនេះសបាយអខ្លាំងពេកមេឲ្យឈប់ចូលឆ្នាំវានាំគ្នារត់ដៃពេញខ្នល់ទាំងអស់ទាំងឆ្កែទាំងសេះទៅអាទួយអាធោអាកតឿអាខ្ពស់ឲ្យទៅអស់មកមើលកន្លែងចតឡានរបស់គេគឺពិតជាលយពិតមែនឡើងទៅឈប់នៅលើកន្លែងនឹងហើយចុះមកវិញស្រាប់តែឡានហ្នឹងគឺគេទាញចូលទៅកន្លែងចតតែម្ដងចុះមិនចង់តន់យកអវ៉ាន់ចង់តន់នោះទេសូមទៅសើអ្នកកែឆ្នៃនេះហើយហើយចំណែកពូម្នាក់ឯទៀតបើកឡានកវីកវ៉ាត់ពេញនឹងតែម្ដងតែម្នាក់ឯងបើអត់ទៅមុខសោះអត់មានសហុយជីះទៅស្រុកមានតែសុំដោយសារតោងគូតគេចឹងឯងនេះទៅហើយទៅដាចេះទៅកំពង់ឆ្នាំងឥឡូវយើងមកមើលលោកពូម្នាក់នេះបើកនៅតាមផ្លូវស្រាប់តែសัตว์មកណូមកពីណាទេមកទុំនៅពេញនឹងមកឈប់ចុះចតនៅពេញផ្លូវទាំងអស់ប៉ុន្តែពូនេះក៏អត់ទាន់ធ្វើអីនោះទេនៅពេលដែលវាចុះមកមកណូខ្មៅដីហើយគាត់ក៏បានចុចកាផ្លេមកតេតហោះឡើងទៅលើខ្ទេចអស់តែហ្មង